នាយករដ្ឋមន្ត្រីថៃបានធានាថារាជរដ្ឋាភិបាលរបស់លោកស្រីនឹងមិនកាត់ទឹកដីថៃសំបីតែមួយជ្រុងមកកម្ពុជានោះទេហើយអំពាវនាវឲ្យមានការបង្រួមជាតិនិងមានការអត់ធ្មត់រងចាំការប្រជុំទ្វេភាគីរវាងថៃនិងកម្ពុជានៅក្នុងទឹកដីកម្ពុជានៅថ្ងៃទី14ខែមិថុនាឆ្នាំ2025ប៉ុន្តែសម្រាប់ការប្រជុំមួយនេះខាងរាជរដ្ឋាភិបាលកម្ពុជាទើបតែចេញសេចក្តីថ្លែងការណ៍ប្រមាណជាប៉ុន្មានម៉ោងមុននេះថារឿងដែលរសើបប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចនិងប្រាសាទតាក្របីតំបន់មុំបីអត់ត្រូវបានដាក់ក្នុងកិច្ចប្រជុំរវាងកម្ពុជានិងថៃនៅថ្ងៃទី14ខែមិថុនាឆ្នាំ2025ទេរឿងរសើបទាំង4នេះគឺត្រូវតែប្តឹងទៅកាន់តុលាការអន្តរជាតិទោះបីជាខាងថៃមិនឯកភាពដឹកដៃគ្នាទៅកាន់តុលាការអន្តរជាតិក៏ដោយក៏កម្ពុជាត្រូវតែប្តឹងដែរហើយសម្រាប់ថ្នាក់ដឹកនាំនិងប្រជាជនកម្ពុជាសូមផ្ដាំទៅពិភពលោកក៏សូមផ្ដាំទៅប្រទេសជិតខាងហើយក៏សូមផ្ដាំទៅភាគីថៃផងដែរថាកម្ពុជាមិនដែលចង់បានដីនរណាទេសូម្បីតែមួយចង្អាមប៉ុន្តែមិនឲ្យដីកម្ពុជាមួយជ្រុងពុះជា4មួយជ្រុងពុះជា5ពុះជា8ឲ្យប្រទេសជិតខាងឈ្លានពាននោះទេសុខចិត្តបាត់បង់ជីវិតប៉ុន្តែមិនឲ្យបាត់បង់ដីសំបីតែមួយចង្អាមនេះគឺជាបេះដូងនិងទឹកចិត្តថ្នាក់ដឹកនាំនិងទឹកចិត្តកងទ័ពរបស់កម្ពុជាឧបត្ថម្ភដោយ Lady Lara SD គិតពីសម្រស់និងសុខភាពជាចម្បង